Welcome to Leap Code. ហើយថ្ងៃនេះដែរយើងនឹងមករៀនអំពីមេរៀនដំបូងរបស់យើងគឺយើងរៀនអំពីភាសា Python អញ្ចឹងយើងដឹងហើយថា Python វាគឺជាភាសាមួយដែលវាងាយស្រួលរៀនមែនទែនសម្រាប់អ្នកចាប់ផ្ដើមដូចជាអ្នករៀនកូដដំបូងអីអញ្ចឹងគឺវាងាយឆាប់ចាប់បានដោយសារតែរបៀបសរសេររបស់វាហ្នឹងគឺស្តៀងទៅនឹងការរៀនភាសាអង់គ្លេសអញ្ចឹងដែរអញ្ចឹងទី1គឺយើងមកមើលរបៀបយើងដំឡើង Python ទៅក្នុងម៉ាស៊ីនរបស់យើងសិនហើយនេះគឺខ្ញុំប្រើនៅ macOS ហើយអ្នកនរគ្នាអាចឃើញគឺខ្ញុំត្រូវមក download Python សិនដើម្បីអាច run Python បានអញ្ចឹងយើងអ្នកនរគ្នាបើប្រើ Windows អ្នកនរគ្នារកនៅ source សម្រាប់ Windows អញ្ចឹងទៅដោយសារតែខ្ញុំប្រើ macOS អានេះខ្ញុំdownload Python រួចហើយអញ្ចឹងពេលដែលអ្នកនរគ្នា download Python ហើយគឺអ្នកនរគ្នាត្រូវបើកនៅកម្មវិធីមួយអានេះខ្ញុំបើកនៅកម្មវិធីមួយឈ្មោះថា Terminal ជាអ្នកនរគ្នាមិនបាច់ទាន់ស៊ីជម្រៅជាមួយហ្នឹងក៏បានដែរព្រោះវាជាការចាប់ដើមអញ្ចឹងយើងត្រូវវាយនៅ command មួយពេលយើងបើកទៅវាអញ្ចឹងគឺខ្ញុំវាយនៅ Python 3 version អានេះគឺជាវិធីដែលយើងឆែកថាតើម៉ាស៊ីនរបស់យើងមាន Python ហើយឬនៅហើយនៅក្នុងម៉ាស៊ីនរបស់ខ្ញុំហ្នឹងគឺមាន Python install រួចហើយអញ្ចឹងអ្នកនរគ្នាអត់មានទេគឺត្រូវ install Python មួយទៅអ្នកនរគ្នាប្រើ Windows ក៏ត្រូវឆែកថា Python មិនដាក់លេខ3ក៏បានដែរហើយបន្តមកដក version ទៅគឺបើឃើញពាក្យថា Python ហើយមាន version វាខអញ្ចឹងមានន័យថាយើង download Python ទុកចៃនៅក្នុងម៉ាស៊ីនរបស់យើងហើយអូខេមួយទៀតដែលយើងត្រូវមានហ្នឹងគឺខ្ញុំគិតថាអ្នកនរគ្នាអាចចាប់ដើម download នៅកម្មវិធីមួយទៀតគឺវាជា code editor ដែលយើងប្រើសម្រាប់សរសេរនៅ programming អញ្ចឹងយើងមើលថាអានេះខ្ញុំលើកឧទាហរណ៍មួយដូចជាកម្មវិធីដែលគេប្រើច្រើនដែរគឺ Visual Studio Code ហើយវាងាយស្រួលប្រើមែនទែនអញ្ចឹងអ្នកនរគ្នាប្រើ Windows download មួយទៅសម្រាប់ Windows អ្នកនរគ្នាប្រើ Mac download មួយទៅឬក៏ Linux download តាមការណែនាំរបស់វាទៅបន្ទាប់អ្នកនរគ្នា download ហើយគឺយើងបើកកម្មវិធី Visual Studio Code ទាំងអស់គ្នាអញ្ចឹងខ្ញុំចូល desktop មួយទៀតខ្ញុំបើកកម្មវិធី Visual Studio Code អូខេចាំបន្តិចឥឡូវនេះ Visual Studio Code របស់ខ្ញុំបានបើកហើយដោយសារតែនេះខ្ញុំរៀននៅភាសាផ្សេង Java អញ្ចឹងគឺខ្ញុំ close វាសិនហើយខ្ញុំបើកម្ដងទៀតអញ្ចឹងពេលណាគេបើកដំបូងវានឹងចេញអញ្ចឹងហើយវាមានអីត្រូវអត់អញ្ចឹងយើងត្រូវបង្កើតតា folder មួយមកគឺយើងចូលកន្លែង file បន្ទាប់មកយើងបង្កើតនៅយើងបង្កើតនៅ open folder មួយមកអ្នកនរគ្នាអាចបង្កើតទុកឲ្យក៏បានដែរឥឡូវខ្ញុំបង្កើតនៅ desktop ចុះវាងាយស្រួលខ្ញុំដាក់ឈ្មោះថា learn តោះមក underscore python អញ្ចឹងទៅគ្នាអាចដាក់ឈ្មោះមិនក៏បានដែរវាងាយស្រួលសម្រាប់យើងអញ្ចឹងណាឥឡូវខ្ញុំចុចបង្កើត folder ថ្មីមួយដាក់មានអីទេក្នុងហ្នឹងបន្ទាប់មកគឺខ្ញុំចុចបើកវាអូខេពេលអ្នកគ្នាបើកមកគឺតទេតែអញ្ចឹងកុំបារម្ភយើងគ្រាន់តែ close ខាងនេះចេញមកហើយយើងយក mouse របស់យើងមកខាងឆ្វេងនេះយើងរកអាមុខគេនេះគឺយើង create file មួយ new file អញ្ចឹងណាអូខេ click មកតមកវាយពាក្យថាឧទាហរណ៍ថាខ្ញុំចង់ដាក់ឈ្មោះនឹងថាlearn Python ដែរអញ្ចឹងទៅ learn python.py អញ្ចឹងទៅដោយសារតែអាហ្នឹងបើយើងដាក់ .x ផ្សេងវាទៅជាភាសា x ផ្សេងហើយអញ្ចឹងភាសា programming មួយហ្នឹងវាមានកតុយរបស់វាដូចឥឡូវដូចយើងឧទាហរណ៍ដូចងាយស្រួលយល់ដូច file PDF អញ្ចឹង .pdf វាមានអត្ថន័យរបស់វាផ្សេងទៅដូច file Word យើង .doc អីអញ្ចឹងទៅឬ file Excel .xls អញ្ចឹងទៅរបៀបថាកតុយហ្នឹងវាដើម្បីបញ្ជាក់ថាហ្នឹងជាអ្វីអញ្ចឹងណាអូខេអ្នកនរគ្នាចូលឡើងមកដំបូងអ្នកនរគ្នាប្រកាសជា like រៀងសាំញ៉ាំបន្តិចប៉ុន្តែដោយសារតែ Python វារៀងងាយស្រួលជាងគេអញ្ចឹងណាអញ្ចឹងយើងអាចគ្រាន់តែ download Python យើង download VS Code Visual Studio Code មកគឺយើងអាច ready នៅក្នុងការត្រៀមសរសេរបានហើយអូខេអញ្ចឹងអ្នកនរគ្នាត្រូវមាន extension មួយទៀតចា extension ហ្នឹងគឺជាអី extension ហ្នឹងវាដូចជារបស់ជំនួយយើងអញ្ចឹងណាអានេះដោយសារតែខ្ញុំមាន extension ហ្នឹងហើយអ្នកនរគ្នាត្រូវ download Python អញ្ចឹងទៅចាំបន្តិចវាចេញមកហើយនេះ Python អ្នកនរគ្នា download មួយទៅអានេះដោយសារខ្ញុំ download រួចហើយអូខេតទៅពី download ហើយយើងទៅ file របស់យើងមិញវិញ file នៅលើគេនេះបន្ទាប់មកមេរៀនដំបូងខ្ញុំនឹងបរៀនអ្នកនរគ្នាហ្នឹងគឺអ្នកនរគ្នាមិនបាច់គិតអីច្រើនទេគឺយើងសរសេរកូដមួយដែលអាចឲ្យលទ្ធផលយើងមានន័យថា print ចេញមកខាងក្រៅឲ្យយើងឃើញអញ្ចឹងឥឡូវខ្ញុំសាកសរសេរកូដ Python ងាយស្រួលដំបូងគឺជាមូលដ្ឋានហ្មងអូខេអញ្ចឹងខ្ញុំនឹងសរសេរពាក្យថា print អ្នកគេឃើញពណ៌លឿងអញ្ចឹងមានន័យថាវាត្រឹមត្រូវប៉ុន្តែយើងត្រូវតែដាក់សញ្ញាពងកញ្ចក់ជាមួយនឹងសញ្ញាបៀសពីលើហ្នឹងឲ្យបានត្រឹមត្រូវអញ្ចឹងខ្ញុំសរសេរថា hello python អូខេពេលអ្នកគេសេពប៉ុណ្្នឹងហើយយើងរកពាក្យថា run នៅគៀននេះវាមានប៊ូតុងមួយយើងចុច run អូខេឥឡូវ
នេះឃើញនេះ Hello Python វា run ហ្នឹងប៉ុន្តែរបៀប run វាមានច្រើនឥឡូវខ្ញុំចូលរបៀប run ដែលងាយស្រួលហ្មងអ្នកនេះប្រើ Mac វាយតាមខ្ញុំមក Python 3ហើយបន្តមកឈ្មោះ file យើងគឺ learn_python.py អញ្ចឹងពេលយើងសរសេរប៉ុណ្ណឹងហើយយើងចុច enter មកពឹប Hello Python ត្រូវតែម្ដងអ្នកនេះប្រើ Windows គឺងាយមែនតើគ្រាន់តែសរសេរតាម Python បាច់លេខ3ទេហើយបន្តមកឈ្មោះ file យើងអញ្ចឹងណាអូខេហើយនឹងគឺជា main ទី1របស់យើងគឺយើងនិយាយអំពី print statement នេះអញ្ចឹងបើនិយាយស្រួលយល់ទៅ print statement ហ្នឹងវាប្រៀបដូចជាការបង្ហាញអ្វីមួយទៅកាន់គេវិញអញ្ចឹងឧទាហរណ៍ថាខ្ញុំទៅសេថា print hello python អញ្ចឹងវានឹងបង្ហាញទៅកាន់គេវិញនៅក្នុង terminal ហ្នឹងគឺ hello python អញ្ចឹងអា print អីហ្នឹងវាមានប្រយោជន៍មែនទែននៅពេលដែលយើងទៅសេកូដឲ្យក្រោយទៅយើងចង់ print នៅកន្លែងណាមួយឲ្យខ្លួនយើងមើលឬក៏ឲ្យគេមើលអីអញ្ចឹងទៅប៉ុន្តែអាហ្នឹងវាមានតម្លៃនៅពេលដែលយើងស្វែងរកនៅដូចថា value ហ្នឹងត្រូវក៏ខុសយើង print ចេញមកយើងមើលថាតើតម្លៃដែលយើងធ្វើហ្នឹងខុសឬត្រូវអញ្ចឹងណាអាហ្នឹងគឺជាប្រយោជន៍របស់វា